រាក៏ខ្សែប្រយុទ្ធសញ្ជាតិប៉ូឡូញ Lewandowski បានបញ្ជាក់ថាលោកនឹងបន្តលេងនៅក្លឹបអេស្ប៉ាញ FC Barcelona នារដូវកាលក្រោយខ្សែប្រយុទ្ធរបស់ក្លឹប FC Barcelona កីឡាករ Robert Lewandowski បានអង្កថាលោកនឹងបន្តលេងនៅក្លឹបស្ថិតនៅក្នុងលីក La Ligaនេះរដូវកាលក្រោយហើយថាលោករំពឹងថានឹងរួមចំណែកដើម្បីសម្រេចបាននៅមហិច្ឆតារបស់ក្លឹបក្នុងការដណ្ដើមបានពានរង្វាន់នេះបើយោងតាមសារព័ត៌មាន CNN ចេញផ្សាយនៅថ្ងៃទី24ខែឧសភាឆ្នាំ2024 Lewandowski បានចូលរួមជាមួយនឹងក្លឹប FC Barcelona ផ្លាស់មកពីក្លឹប Bayern Munich ក្នុងឆ្នាំ2022ក្នុងតម្លៃផ្ទេរប្រមាណ 46.54 លានដុល្លារក្នុងកិច្ចព្រមព្រៀងដែលនឹងផុតកំណត់នៅខែមិថុនាឆ្នាំ2026ក្រាកោមានវ័យ35ឆ្នាំនោះនេះបានបញ្ចប់រដូវកាលដំបូងរបស់លោកជាមួយក្លឹបដោយជាប់ជាក្រាកោរបស់បានគ្រាប់បាល់ច្រើនជាងគេក្នុងលីកជាមួយនឹងការរកបាន23គ្រាប់ផងដែរភាពមិនប្រកបប្រជាអំពីអនាគតរបស់ក្រាកោ Lewandowski នៅក្លឹប FC Barcelona បានកាត់ឡើងចាប់តាំងពីអ្នកចាត់ការលោក Xavi ដំបូងឡើយបានប្រកាសពីការចាក់ចេញរបស់លោកកាលពីខែមករាប៉ុន្តែបានប្រកាសត្រឡប់ដឹកនាំវិញកាលពីខែមេសាសូមជម្រាបថាក្លឹប FC Barcelona ស្ថិតនៅក្នុងចំណាត់ថ្នាក់លេខ2ក្នុងតារាងលីក La Liga ពួកគេនឹងជួបក្រុម Sevilla ក្នុងប្រកួតលើកចុងក្រោយនៅរដូវកាលនេះនៅថ្ងៃអាទិត្យសប្តាហ៍នេះ